The Voice Cambodia រដូវកាលទី2អង្គធម្មបដិញ្ញមុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិខ្លួនក្មេងតែចិត្តខ្លាំងហ៊ានចូលមកតតាំងជាមួយអ្នកដែលមានសមត្ថភាពជាច្រើនអ្នកខ្ញុំបាទឈ្មោះសោមសាសវណ្ណាអាយុ19ឆ្នាំជាបេក្ខជនដែលមកពីភ្នំពេញសប្តាហ៍នេះខ្ញុំគឺជានិស្សិតឆ្នាំទី2ម្នាក់នៅអង្គការដើម្បីភាពយុវជនកុមារហាកថា PSR មូលហេតុអីដែលសម្រាប់ចាត់ចូលរួមក្នុងកម្មវិធី The Voice Cambodia រដូវកាលទី2ហ្នឹងបាទទី1ហ្នឹងគឺមិត្តភ័ក្តិគាត់ជំរុញហើយដូចបងប្អូនហើយម៉ាក់ប៉ាក៏គាត់ថាអញ្ចឹងហ៎គាត់ថាអីជាងឥឡូវឡូននៅផ្ទះដែរអីទៅប្រឡងគេទៅខ្ញុំចេះជាងតាំងពីក្មេងខ្ញុំចូលចិត្តជាងបត់ដែរគ្រូបរៀនដូចកខអីប៉ុន្តែគឺអត់ដែរគាត់ថាខ្លួនឯងមកប្រឡងទៅឥឡូវដែរគាត់ថាខ្លួនឯងចង់បញ្ចេញសមត្ថភាពក៏ដូចជាបង្ហាញនៅ talent របស់ខ្ញុំបងខ្ញុំថាអាចបន្តទៅបានទេសង្ឃឹមបន្តិចទៀតគឺខ្ញុំនឹងឡើងទៅលើឆាកដើម្បីបញ្ចេញសមត្ថភាពយ៉ាងណាក៏ខ្ញុំត្រូវតែផឹងអស់សមត្ថភាពរបស់ខ្ញុំផ្ទាល់ហ្មងតែហើយណាក៏បានពីខោដែរដែលពេញចិត្តខ្ញុំរំភើបមែនតើ
អស់ចាអស់ចាបងមានឈ្មោះអ្វីដែរបងសុំស្គាល់ឈ្មោះសិនអឺខ្ញុំឈ្មោះសវណ្ណាបងសវណ្ណាអូសវណ្ណាមានដឹងថាការប្រើប្រាស់សម្លេងមួយហ្នឹងអត់ងាយមានទេណាមិនងាយមានអ្នកណាមានសម្លេងបែបហ្នឹងអរគុណបងអូនពិតជាក្លាហានមែនក្នុងការជ្រើសរើសបទចម្រៀងមួយបទនេះយកមកបកស្រាយធ្វើឲ្យបងរំភើបចិត្តនឹកស្មានមិនដល់ថាប្អូនអាចធ្វើបានអរគុណមិនធម្មតាមែនសវណ្ណាបងពិតជាមានអារម្មណ៍ថារំភើបជាមួយនឹងសម្លេងរបស់ប្អូនប្អូនយកសម្លេងមកពីណាច្រៀងបងសឹងតែអត់ជឿវ៉ាវគាំងអត់ដឹងថារកអីមកនិយាយពីព្រោះបេក្ខជនដែលមានសមត្ថភាពកម្រនឹងមានបែបនេះគឺយើងមានតិចណាស់ដូច្នេះនៅពេលដែលប្អូនបង្ហាញសមត្ថភាពមកមិនថាចំពោះតែបងក៏ដូចជាខូចដតីទៀតគឺទស្សនវិជ្ជារបស់យើងគឺគាត់មានការពេញចិត្តចំពោះសមត្ថភាពរបស់ប្អូនហើយគាត់មានការស្វាគមន៍យ៉ាងខ្លាំងអរគុណបងពិតជាចង់បានប្អូនធ្វើជាកូនក្រុមរបស់បងខ្លាំងបងដូចគ្នាបងដូចគ្នាបងគ្នាអរគុណសវណ្ណដាសវណ្ណដាសវណ្ណរាជឈ្មោះយើងដូចគ្នាបងបងពិតជាស្រឡាញ់សម្លេងរបស់បងខ្លាំងមែនតើពីដំបូងមកគឺថាសម្លេងរបស់បងផ្អែមជាសម្លេងផ្សេងមួយតែដល់ពេលដល់វគ្គស្រែកមួយទៀតគឺសម្លេងបងពិតជាអស្ចារ្យអស្ចារ្យខ្លាំងមែនតើបងសូមសរសើរអរគុណបងបងចង់បានសវណ្ណដាមកក្នុងក្រុមរបស់បងខ្លាំងមែនតើI want you. អរគុណណាស់សូមឲ្យទស្សនិកជននៅក្នុងសិទ្ធិយោរបស់យើងទាំងអស់គ្នាក៏ហៅពីកៅអីដើម្បីអបអរសាទរដល់ប្អូនសំឡេងរបស់ប្អូនពិតជាអស្ចារ្យខ្លាំងមែនទែនបងចង់បានសវណ្ណដាមកក្នុងក្រុមរបស់សវណ្ណរាជអរគុណអរគុណច្រើនសម្រាប់នេះខ្ញុំផ្ទាល់ជាអ្នកចម្រៀងអរយៈពេលជិត10ឆ្នាំហើយប៉ុន្តែខ្ញុំឈរនៅលើវេទិកានេះមើលប្អូនជារៀងគឺហាក់បីដូចជារំភើបអស្ចារ្យមែនទែនស្ទើរតែប្អូនគឺបងមិនអាចថានិយាយទៅគឺសម្លេងអូនពិតជាខ្លាំងហើយទាក់ទាញអារម្មណ៍បងមែនទែនហើយមួយទៀតប្អូនបកស្រាយនៅពេលខូចទាំងអស់កំពុងតែជិតយកអូនទាំង4ប្អូនមិនបន្ថយសម្លេងទេប្អូននៅ control សម្លេងរបស់អូនបានយ៉ាងល្អបំផុតហើយសម្លេងបែបនេះដែលបងស្រឡាញ់និងពេញចិត្តហើយមិនតែប៉ុណ្ណោះបងចង់បានសវណ្ណដាមកធ្វើសវណ្ណាមកធ្វើជាកូនក្រុមរបស់បងសវណ្ណាមួយទៀតសវណ្ណាចាឡើងវិញសម្លេងហ្នឹងហើយគាត់ស្ដាប់គាត់ស្ដាប់ឈ្មោះអូនក៏គាត់ស្ដាប់អត់បានច្បាស់ដែរអូនមែនទេគាត់ហៅម្ដងសវណ្ណាម្ដងសវណ្ណាម្ដងសវណ្ណាសវណ្ណាបាទសវណ្ណាសវណ្ណារាជសម្រាប់ខ្ញុំផ្ទាល់ខ្ញុំអត់មានអីត្រូវថាអូខ្ញុំសប្បាយចិត្តដែលមានបេក្ខភាពដ៏ល្អបំផុតនៅក្នុង The Voice Season 2នេះហើយអ្វីដែលខ្ញុំសប្បាយជាងគេបំផុតដែលកូនខ្មែរមួយរូបបកស្រាយបទចម្រៀងមួយបទនេះគឺល្អគ្មានអិតអិតមានកលលៃមួយណាតែថាជាបញ្ហាអរគុណហើយមិនតែប៉ុណ្ណោះសំឡេងរបស់ប្អូនណាពីមុនបងធ្លាប់តែមើលការប្រកួត The Voice នៅប្រទេសគេអូកូរ៉េសំឡេងរបស់គាត់នោះគឺបងតាំងតែស្នើសើថាហេតុអីកូកូរ៉េមានសំឡេងល្អបែបនេះក៏ប៉ុន្តែថ្ងៃនេះផ្ទាល់សវណ្ណាធ្វើបានល្អមែនទែនសម្រាប់មកបងយកឃើញថាប្អូនហាក់ដូចជាតារាចម្រៀងអាជីពមួយរូបដែលពួននៅក្នុងខ្លួនយុវវ័យមួយរូបដែលមើលទៅសាមញ្ញធម្មតាធម្មតាប៉ុន្តែមិនគួរឲ្យជឿសម្រាប់បងសម្លេងបែបនេះតើតអ្នកដែលមានបទពិសោធន៍ក្នុងការប្រើប្រាស់សម្លេងត្រូវគាត់អាចធ្វើទៅបានប៉ុន្តែប្អូនគឺច្រៀងដូចអ្នកមានបទពិសោធន៍មកច្រើនឆ្នាំអញ្ចឹងស្រែកដល់កន្លែងដែលខ្លាំងនឹងកន្លែងដែលខ្ពស់បំផុតបានបងសូមសរសើរសវណ្ណាពោពេញទៅដោយសមត្ថភាពពោពេញទៅដោយបទពិសោធន៍នៅក្នុងការបកស្រាយបទចម្រៀងបទនេះគឺខ្លាំងមែនទែនក៏ប៉ុន្តែប្អូនអាចធ្វើបានបងសូមសរសើរអូខេឥឡូវនេះជាពេលវេលាមួយដែលត្រូវឲ្យប្អូនធ្វើការសម្រេចចិត្តពីព្រោះប្អូនបានទទួលដឹងទទួលបានស្ដាប់នៅអ្វីដែលពួកបងបានប្រាប់ទៅប្អូនហើយដូច្នេះសូមសវណ្ណាធ្វើការសម្រេចចិត្តថាតើប្អូនជ្រើសរើសយ៉ាងណា
ិតទៅបងទាំង4គឺល្អទាំង4ប៉ុន្តែកម្មវិធីតម្រូវឲ្យយកតែ1ចាំខ្ញុំបាក់សម្រាប់ចិត្តអ្ហ៎បងสมยกปองรัฐว้าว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 สมโตบองไปបងនឹងខិតខំប្រឹងប្រែងដើម្បីជួយប្អូនឲ្យទៅដល់គោលដៅដែលប្អូនចង់បានអរគុណបងអូអបអសាទរបងអបអសាទរអូនអរគុណអរគុណណាស់បទច្រៀងចម្រៀងមួយបទដែលអាចនិយាយថាជាបទដែលពិបាកច្រៀងហើយតឹងខ្លាំងប៉ុន្តែគាត់អាចច្រៀងបានយ៉ាងរលូនពេលហ្នឹងមានអារម្មណ៍បែបម៉េចដែរខ្ញុំធ្វើបងអត់មានអីនឹកស្មានហ្មងខ្ញុំអត់នឹកស្មានថាប៉ុណ្ណាធ្វើបានផងអូអ្វីដែលសំខាន់គឺគាត់បានសាងភាពអស្ចារ្យនៅក្នុងស្ទូឌីយោក៏ដូចជាធ្វើឲ្យខ្ញុំដែលជាខូចនឹងខូចបីរូបទៀតមានការដណ្ដើមគ្នាយ៉ាងស្វាហាប់ចុងក្រោយគាត់សម្រេចចិត្តជ្រើសរើសយកខ្ញុំខ្ញុំពិតជាមានអារម្មណ៍សប្បាយហើយរំភើបអូខេអរគុណជូនពរសវណ្ណាបាទអូកុំប្រឹងបន្ថែមទៀតណាអូខេអរគុណច្រើនអូនបាទអរគុណបាទអូខេហូហេតុអីមិនមែនជាខ្ញុំហេតុអីក៏មិនមែនជាខ្ញុំ The Voice Cambodia រដូវកាលទី2ឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិ